បាទសួស្តីបងប្អូនប្រទេសសម្ភារៈប្រើប្រាស់ទឹកជប៉ុនបាទនេះសំណែនាំជូននៅប្រភេទគេហៅថា fast food ឬក៏ fast food maker បាទបាទនេះថាយើងអាចធ្វើម្ហូបបានលឿនដោយចំណេញពេលហើយនៅក្នុង set វានេះគឺមានមកគ្រឿងអញ្ចឹងបងប្អូនណានេះអានេះគ្រឿងកាត់គ្រឿងជ្រុំអីឲ្យម៉ត់ឲ្យអីអញ្ចឹងតែគ្រាន់តែយើងប្រើដៃសកត់ប្រើអីអញ្ចឹងទៅវាម៉ត់វាអីអានេះសម្រាប់ប្រភេទបន្លែឬក៏ផ្លែឈើបងប្អូនណាបញ្ជាក់បាទអានេះមកកាត់កំបិតវាបងប្អូនមកកាត់កំបិតវាបាទអានេះអឺគឺជាកូនចានត្រអីចឹងបងប្អូនអានេះសម្រាប់យើងជ្រុំឲ្យពេលការ៉ុតប្រភេទអីចឹងបងប្អូននេះមានសភាមានអឺអានេះគេដាក់បាណាណាអីចឹងអានេះអឺដូចប្លុកប្លុកអញ្ចឹងបងប្អូនប៉ុន្តែជារឿងជាគ្រឿងសម្រាប់គេធ្វើម្ហូបហ្នឹងណាបងប្អូនបាទនេះប្រភេទជ័រសេរ៉ាមិចកាត់ផ្លែឈើបន្លែដែលយើងចង់ធ្វើវានឹងកំហើយវាមានបកវាមកអញ្ចឹងបងប្អូនមួយសេតវាបងប្អូននេះបងប្អូនមើលបានបាទគឺវាយើងអាចជ្រុំចេះអាចធ្វើការ៉ុតចេះបបរគុណក្មេងបបរអញ្ចឹងតាមខ្ញុំយល់ណាបងប្អូនណាបាទបងប្អូនវាមានប្រភេទសម្រាប់ធ្វើម៉ត់ចេះបាទពីដុំប៉ុណ្នេះទៅដុំទូចប៉ុណ្នេះទូចទៅទូចទៅទៅម៉ត់ចេះបងប្អូនបាទបាទគឺមួយសេតថ្មីក្នុងប្រអប់ហ្មងបងប្អូនហើយគ្រឿងដែលយើងរ៉ៃរ៉ាប់មិញវាមានដូចក្នុងរូបនេះយើងអាចធ្វើអីបានធ្វើអីបានអក្សរជប៉ុនអស់បងប្អូនទឹកមកពីជប៉ុនបាទមានកាត់ប្លុកណែនាំនៅខាងក្នុងទៀតបាទសេតរបស់វាមានច្រើនបងប្អូនបងប្អូននេះអឺសម្រាប់មក Rich Hell នេះគឺប្រភេទគ្រឿងធ្វើម្ហូបគឺសម្បូរបាទកំបិតអីហ្នឹងសម្បូរគឺបានន័យថាជា brand name ល្បីរបស់គេដែរចឹងបើសិនជាបងប្អូនចង់បានយកទៅប្រើប្រាស់អឺចំណាប់អារម្មណ៍ចង់យកទៅប្រើប្រាស់តម្លៃលក់គឺ10អឺសំទោស7ដុល្លារ5កាក់បងប្អូនណាបាទមួយសេតនេះមានមុខកបិតមានស្អីស្អីហ្នឹងបងប្អូនអត់មានបាត់ថ្មីក្នុងប្រអប់តនប្រើបងប្អូនអរគុណច្រើនបញ្ជាក់បងប្អូនណាគឺជប៉ុនអីវ៉ាន់ជប៉ុនមកទឹកមកពីជប៉ុនថ្មីក្នុងប្រអប់តនប្រើបាទសេតនេះមានចឹងបងប្អូនអរគុណ។